ថ្ងៃនេះយើងត្រូវជាថ្ងៃគាទី29ខែ6ហើយឆ្នាំ21ពីម្សិលមិញទៅគ្រូពណ៌នាអានទេក្រាលដែរមាន E1 ដល់ E4 ឥឡូវថ្ងៃនេះទៅគ្រូថែម6ទៀតថែម6ទៀតនេះពណ៌នាអានទេក្រាល 2x ដក1អញ្ចឹងយើងចាប់ដើមមើលមុនគេគឺ E5 E5 ស្មើនឹងអានទេក្រាល 2x ដក1លើ x ការ៉េហើយ dx លំហាត់នេះយើងអាចធ្វើតាមពីរបែបយើងយកវាទៅលើក x ការ៉េសិនហើយចាំធ្វើតួវាមួយមួយអាហ្នឹងមួយបែបមួយបែបទៀតគឺយើងប្រើរូបមន្តនេះអាពណ៌ខៀវនេះអាពណ៌ខ្មៅនេះអានេះពុសេរីដែលយើងគិតថាវាជាអថេធម្មតាអថេតូលអានេះគឺជាកន្សោមអថេយើងប្រើអ៊ុយអញ្ចឹងលំហាត់នេះបើយើងប្រើអ៊ុយលឿនជាងតែគេអត់ចេះមើលប្រើអ៊ុយនេះប្រើមុននេះអ៊ុយព្រីមអ៊ុយស្វគុណ n អញ្ចឹងគ្រូចាត់ទុកថាអ៊ុយហ្នឹងគឺស្មើ 2x ដក1អញ្ចឹងមើលគ្រូចាប់ដើមសេណាអានទេក្រាលបើយើងយក 2x ដក1យកទៅព្រីមមើលរួចតណាយកទៅព្រីមវាចេញប៉ុន្មានវាចេញ2វាចេញ2តែមេគុណពីមុខវានេះវាលេខ1ទេអញ្ចឹងដើម្បីឲ្យវាចេញ1វិញវាត្រូវចែកនឹង2អញ្ចឹងវាត្រូវ1លើ1លើ2មើលរូបទាន់អត់ហើយ 2x ដក1ទាំងអស់នេះស្វ័យគុណ2ហើយ dx ស្មើនឹងលេខមេគុណ1ភាគ2គ្រូទុកអត់ដែរយើងមើលនេះនេះវាចូលលេខគេអ៊ុយព្រីមអ៊ុយស្វ័យគុណ n dx អញ្ចឹងវាចេញមករូបមន្តរបស់វាវាចេញមកគឺគុណជាមួយនឹង1លើ n បូក1 n វាយើងស្គាល់ហើយ2 2បូក1 3ហើយអ៊ុយគឺ 2x ដក1ហើយស្វ័យគុណ n បូក1គឺ3ហើយបូកនឹងអក្សរអីគេ c c ជារបស់ r អជាប់ហើយលទ្ធផលវា1គុណ1 1អានេះគេបែង2គុណនឹង3វាចេញ6ហើយ 2x ដក1ស្វ័យគុណ3បូកនឹងអក្សរ c នេះហើយជាលទ្ធផលរបស់វានេះតែបើយើងគុណពលាតវាអត់ចេញអញ្ចឹងទេវាចេញអបិបាយតែវាត្រូវដូចគ្នាគ្រូក៏ប្រាប់ថាលំហាត់ពេល